ចាជាសួរបងប្អូនថ្ងៃនេះមានអីផ្លែជូនបងប្អូនទៀតហើយណាគឺថាបង្គាចំហុយជាមួយនឹងមីស៊ូបងប្អូនជាដំបូងមើលគ្រឿងផ្សំគឺថាមានបង្គាមីស៊ូខ្ទឹមបារាំងខ្ទឹមក្រហមខ្ទឹមសខ្ញីហើយនិងស្លឹកខ្ទឹមបងប្អូនសម្រាប់មីស៊ូគឺខ្ញុំប្រើចំនួន5ដុំមកបងប្អូនហើយជាដំបូងគឺថាយើងយកមីស៊ូនឹងមកត្រាំទឹកសិនហើយសម្រាប់ខ្ទឹមបារាំងគឺយើងហាន់បែបហ្នឹងមកណាបងប្អូនជាមួយនឹងខ្ញីសម្រាប់ខ្ទឹមក្រហមខ្ទឹមសគឺយើងយកទៅកិនបងប្អូនសម្រាប់ខ្ទឹមខំខ្ញុំប្រើចំនួន5មើមមកបងប្អូនហើយយើងហាន់វាបែបហ្នឹងមកហើយយើងយកវាមកកិនប្របាយចេញពីគ្នាកុំដាក់ជាមួយគ្នាជាមួយនឹងខ្ទឹមសបងប្អូនយើងកិនឲ្យវាម៉ត់បែបហ្នឹងមកហើយយើងដាក់ចូលចានទុកម្លាយសិនបន្ទាប់មកទៀតគឺយើងទៅធ្វើការកិនជាមួយនឹងខ្ទឹមសបងប្អូនគឺនិយាយទៅខ្ទឹមសនិងខ្ទឹមក្រហមនោះគឺយើងកិនឲ្យម៉ត់បែបហ្នឹងមកណាបងប្អូនបើថាបងប្អូនអត់ចង់កិនទេឬក៏អត់មានសិនកិនទេបងប្អូនអាចចិញ្ច្រាំបានបងប្អូនតែខ្ញុំជ្រើសរើសយកការកិនទៅបងប្អូនវាមានភាពងាយស្រួលអញ្ចឹងណាបងប្អូនហើយយើងកិនរៀបចំគ្រឿងផ្សំរបស់យើងបែបហ្នឹងទុកដាក់ម្លាយហើយយើងទៅមើលបង្គារបស់យើងបង្គាគឺខ្ញុំកាត់ក្បាលចេញលាងទឹកឲ្យស្អាតហើយវះដកអាចវាចេញទៅយកបែបហ្នឹងបងប្អូនហើយយើងទៅឆាគ្រឿងផ្សំរបស់យើងបងប្អូនជាដំបូងគឺយើងដាក់ខ្ទឹមដាក់ខ្ទះឲ្យក្តៅមួយខ្លាញ់អីចឹងទៅលេងខ្ទឹមនឹងឲ្យយើងឈ្ងុយបន្ទាប់មកចាំយើងដាក់ខ្ទឹមក្រហមយើងច្រាំជាមួយនឹងខ្ទឹមបារាំងបងប្អូនគឺយកបបលបាយបែបហ្នឹងមកប៉ុណ្ណឹងមកល្មមហើយបន្ទាប់មកទៀតគឺខ្ញុំប្រើប្រេងខ្យងចំនួន2ស្លាបព្រាបាយហើយទឹកស៊ីអ៊ីវចំនួន2ស្លាបព្រាបាយដូចគ្នាហើយយើងកូរវាជុំឲ្យវាឆ្អិនគ្នាជាមួយនឹងខ្ទឹមបារាំងខ្ទឹមក្រហមនឹងសិនមកបន្ទាប់មកទៀតចាំយើងដាក់នឹងប្រេងល្ងបងប្អូនប្រេងល្ងចំនួន2ស្លាបព្រាបាយដូចគ្នាណាបងប្អូនគ្រឿងផ្សំមានតែប៉ុណ្្នឹងទេបងប្អូនអត់មានត្រូវការថែមស្ករអំបិលប៊ីចេងទឹកត្រីអីទេថ្ងៃនេះគឺគ្រឿងផ្សំលក្ខណៈរៀងសាបប៉ុន្តែបើសម្រាប់រសជាតិប៉ុណ្ណឹងគឺវាអត់សាពេកបងប្អូនហើយយើងដាក់ខ្ញីចូលពេលដែលវារៀងឆ្អិនហើយចឹងណាហើយត្រង់នេះដែរគឺខ្ញុំច្រឡំដាក់ខ្ញីចូលមុនបងប្អូនក៏ពិតត្រូវដួសដាក់កូនចានទុកម្លាយសិនដោយសារខ្ញុំធ្វើ2ចានសម្រាប់កូនមួយចាននិងសម្រាប់យើងញ៉ាំមួយចានអញ្ចឹងណាបងប្អូនហើយសម្រាប់យើងគឺយើងត្រូវដាក់ខ្ញីហើយនឹងដាក់ម្រេច1ស្លាបព្រាទៀតអញ្ចឹងណាបងប្អូនសម្រាប់កូនក៏អត់ចេះញ៉ាំម្រេចទេវាហឹរអញ្ចឹងណាហើយយើងកូរវាបែបហ្នឹងមកហើយវាល្មមឆ្អិនខ្ញីទៅហើយបងប្អូនប៉ុណ្ណឹងមកបានហើយគ្រឿងផ្សំអត់មានបច្ចៈឯណាបងប្អូនអត់មានត្រូវការដាក់ស្ករអំបិលប៊ីចេងអីទេបងប្អូនសម្រាប់មីស៊ូគឺយើងដាក់ជាមួយនឹងដូចគ្នាអញ្ចឹងគឺថាប្រេងខ្យង1ស្លាបព្រាហើយទឹកស៊ីអ៊ីវ2ស្លាបព្រាហើយខ្ញុំបន្ថែមជាមួយនឹងស៊ីអ៊ីវខាប់ចំនួន2ស្លាបព្រាដែរបងប្អូនស៊ីអ៊ីវខ្មៅយើងហ្នឹងណាដើម្បីបង្កើនពណ៌វាឲ្យមើលទៅវារាងស្អាតអញ្ចឹងណាបងប្អូនតោះមកចាំយើងដាក់ខ្ទឹមក្រហមចិញ្ច្រាំហើយនឹងខ្ទឹមបារាំងនឹងគឺថាមានប្រមាណគឺដាក់ទាំងអស់ចូលទៅជាមួយនឹងខ្ទឹមសហ្នឹងច្របល់ចូលគ្នាឲ្យចូលជាតិគ្នាមកអញ្ចឹងណាបងប្អូននេះខ្ញុំច្របល់បានប៉ុណ្ណឹងហើយបានខ្ញុំថែមខ្ទឹមបារាំងហើយនឹងខ្ទឹមក្រហមហ្នឹងគឺខ្ញុំដាក់ទាំងអស់ហ្មងបងប្អូនគឺថាគ្រឿងប៉ុណ្ណឹងរសជាតិឆ្ងាញ់ហើយបងប្អូនសម្រាប់ការចំហុយមីស៊ូនេះបងប្អូនអត់មានត្រូវដាក់គ្រឿងអីទៀតទេតោះមកយើងរៀបចំចំហុយគឺយើងត្រូវការដាក់ចូលចានអញ្ចឹងមកយើងដាក់ស្លឹកខ្ទឹមបាត់ចានអញ្ចឹងមកចាំយើងដាក់មីស៊ូចូលបងប្អូនអានេះចានសម្រាប់កូនខ្ញុំអញ្ចឹងណាបងប្អូនហើយសម្រាប់ខ្ញុំ2នាក់គ្រួសារខ្ញុំគឺមួយចានធំកូនមួយចានគឺថាយើងមួយចានហើយយើងរៀបបង្គារៀបតាមចំណង់ចំណូលចិត្តដាក់បែបណាស្អាតគឺធ្វើបែបហ្នឹងមកបងប្អូនតែកុំភ្លេចគឺថាវាដកអាចចេញផងណាបងប្អូនបានយើងញ៉ាំទៅវាស្និទ្ធមាត់ដែរបានវាស្អាតហើយតោះមកយើងដាក់គ្រឿងផ្សំដែលយើងបានឆាហ្នឹងពីលើហ្នឹងមកបងប្អូនគឺថាមិនទាន់បានចំហុយផងបងប្អូនអើយឈ្ងុយម្រេចពេញល្ងអីពេញផ្ទះហ្មងហើយសម្រាប់ការដាក់ចំហុយគឺខ្ញុំមានតែប្រភេទឆ្នាំងអគ្គិសនីទូចទេពូគ្រួសារទូចដែរអញ្ចឹងបងប្អូនសម្រាប់កូនគឺយើងដាក់ឆ្នាំងចំហុយផ្សេងហើយនឹងប៉ាម៉ាក់គឺដាក់ឆ្នាំងចំហុយមួយផ្សេងទៀតនេះចំហុយឆ្អិនហើយគឺគ្រាន់តែយើងដាក់ខ្ទឹមកាត់ហើយនឹងមកមើលបង្គាមកល្មមសម្រាប់ការចំហុយនេះដែរគឺចំហុយតែ15នាទីទៅ20នាទីឆ្អិនហើយបងប្អូនហើយមកល្មមឆ្ងាញ់តែម្ដងអរគុណបងប្អូនដែលបានមើលវីដេអូតាំងពីដើមដល់ចប់កុំភ្លេចជួយ like follow ផងបងប្អូនអរគុណ